បាទអរុនសួស្តីមិត្តភក្តិទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមលើកយកខ្សែវីដេអូមួយដែលនិយាយអំពីការធ្វើសាច់គោទឹកប្រហុកតែមុនចូលដល់ការធ្វើសាច់គោទឹកប្រហុកសូមជួយចុច Subscribe និងចុចវីដេអូហើយចុចសញ្ញារូបកណ្ដឹងម្នាក់មួយបាទតោះកុំឲ្យខាតពេលយូរយើងទៅតាមអន្តរសនាទាំងអស់គ្នាដើម្បីធ្វើសាច់គោទឹកអាំងទឹកប្រហុកបានទី1គ្រឿងផ្សំយើងត្រូវមានសាច់គោជាប់ខ្លាញ់1គីឡូក្រាមហើយយើងយកមកហាន់ជាបន្ទះល្មមៗ2ប្រហុក1ស្លាបព្រាបាយកន្លះចិញ្ច្រាំឲ្យម៉ត់3គល់ស្លឹកគ្រៃ5ស្លាបព្រាបាយឬតាមចំណូលចិត្តហាន់ឲ្យហើយទី4ខ្ទឹមស5កំពឹសទី5ផ្លែម្ទេសទុំ3ផ្លែឬច្រើនតាមចំណូលចិត្តរបស់អ្នកទី6ខ្ទឹមសនិងម្ទេសបុកជាមួយគ្នាឲ្យម៉ត់ទី7ខ្ទឹមក្រហម3មើមចិតតូចទី9ទឹកក្រូចឆ្មា2ស្លាបព្រាបាយទី10ស្លឹកក្រូចសើច2សន្លឹកហាន់តូចហើយទី11នោះរំដេង1ស្លាបព្រាបាយចិតឲ្យតូចទី12ទឹកឆ្អិនកន្លះចានចង្កឹះទី13ស្ករសដាក់ក៏បានមិនដាក់ក៏បានតាមចំណូលចិត្តរបស់អ្នកទី14ជីស្លឹកវែងឬជីរណាត្រប់ស្រួយទីយោងចេកនិងបន្លែផ្សេងដែលអ្នកចង់តោះឈានចូលដល់វិធីនៃគ្រឿងផ្សំរួចហើយចូលដល់វិធីធ្វើធ្វើទឹកប្រហុកអ្នកត្រូវយកចានគោមធំមួយមកដាក់ប្រហុកដែលចិញ្ច្រាំរួចលាយទឹកក្រូចឆ្មាទឹកខ្ទឹមសម្ទេសបុករំដេងគល់ស្លឹកគ្រៃខ្ទឹមក្រហមស្លឹកក្រូចសើចនិងទឹកឆ្អិនរួចយើងកូរបញ្ចូលគ្នាឲ្យវាសព្វរួចលោកអ្នកអាចភ្លក្សតាមចំណូលចិត្តถ้าលោកវាប្រៃផ្អែមយើងភ្លក្សទៅតាមចំណូលចិត្តរបស់អ្នករៀបបន្លែដាក់ចានទុកមួយឡែកសិនយកសាច់ហាន់ជាបន្ទះល្មមរួចប្រឡាក់ជាមួយស្ករបន្តិចអំបិលប្រេងខ្យងតិចគោនឹងដាក់ប៊ឺបន្តិចដាក់អាំងពេលដែលអាំងគោឆ្អិនហើយយកសាច់គោនោះទៅហាន់ជាចំណិតអ្នកអាចអាំងសាច់គោឲ្យឆ្អិនពេកកុំឲ្យឆ្អិនពេកគឺនៅជាប់ឈាមតិចក៏បានដែរបន្ទាប់មកអ្នកអាចយកសាច់គោដែលបានហាន់រួចរៀបដាក់ក្នុងចានហើយយកទឹកប្រហុកជាការស្រេចញ៉ាំផ្ទាប់ជាមួយបន្លែស្រស់លោកអ្នកអាចសាកល្បងធ្វើតាមវិធីខាងលើមានគ្រឿងផ្សំវិធីធ្វើដើម្បីធ្វើសាច់គោអាំងទឹកប្រហុកបានលោកអ្នកអនុវត្តតាមនឹងទៅវាក៏ជាធ្វើបានសម្រេចឆ្ងាញ់ហើយជាចុងក្រោយអស់ហើយវីដេអូបាទជាក្រោយសូមជួយចុច Subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូផ្សេងបាទសូមអរគុណដល់ការតាមដានទស្សនាខ្សែវីដេអូខ្លីបាទអរគុណបាយបាយជួបគ្នានៅវីដេអូក្រោយ